ក្រពើភ្នំជាសត្វចិត្តផុតពូជក្រពើ14ក្បាលបានញាស់ដោយជោគជ័យសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ដំណឹងរីករាយពីសៀមប៉ាងខេត្តស្ទឹងត្រែងបានរកឃើញកូនក្រពើភ្នំឬក្រពើត្រីដែលចិត្តផុតពូជបំផុត14ក្បាលបានញាស់ដោយជោគជ័យយោងតាមការចេញផ្សាយរបស់អង្គការ USAID នៅកម្ពុជាបានឲ្យដឹងថាក្រុមការងាររបស់អង្គការបានផ្ដល់ព័ត៌មានដល់គួរឲ្យរំភើបរីករាយនេះថាជាការសម្រេចបានដ៏សំខាន់សម្រាប់ការស្ដារប្រភេទសត្វចិត្តផុតពូជនេះចាប់តាំងពីការនាំយកក្រពើ22ក្បាលចូលទៅក្នុងតំបន់អភិរក្សសៀមប៉ាងកាលពីខែឧសភាឆ្នាំមុនកូនក្រពើទាំងនេះបានញាស់ពីសម្បុកមួយក្នុងចំណោមសម្បុក5ខណៈសម្បុក4ផ្សេងទៀតមិនបានជោគជ័យក្រពើភ្នំឬក្រពើត្រីគឺជាប្រភេទសត្វក្រពើទឹកសាបដែលមានប្រភពកំណើតនៅក្នុងប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីប្រ៊ុយណេម៉ាឡេស៊ីថៃនិងវៀតណាមវាត្រូវបានចុះជាប្រភេទសត្វចិត្តផុតពូជនៅក្នុងបញ្ជីក្រហមក្នុងឆ្នាំ2012ហើយបានបាត់ពីតំបន់ដែលវាធ្លាប់រស់នៅច្រើននៅក្នុងប្រទេសកម្ពុជាវាត្រូវបានគេគិតថាផុតពូជប៉ុន្តែវាត្រូវបានគេប្រទះឃើញឡើងវិញនៅជួរភ្នំក្រវាញក្នុងឆ្នាំ2000ប្រភពបន្តថាដែនជម្រកសត្វក្រពើសៀមប៉ាងក៏ជាអតីតជម្រករបស់សត្វក្រពើភ្នំនេះដែរប៉ុន្តែការបាត់បង់ជម្រកនិងសកម្មភាពនេសាទដែលគ្មាននិរន្តរភាពបានធ្វើឲ្យចំនួនរបស់ក្រពើភ្នំបានថយចុះយ៉ាងខ្លាំងហើយការស្រាវជ្រាវថ្មីៗមិនបានរកឃើញភស្តុតាងណាមួយដែលបញ្ជាក់ពីវត្តមានរបស់ពួកវានៅទីនោះបន្តទៀតនោះទេដើម្បីជួយការពារប្រភេទសត្វជិតផុតពូជនេះទីភ្នាក់ងារជំនួយការអាមេរិកតាមរយៈគម្រោង USAID មរតកបៃតងនឹងបានចូលរួមក្នុងការនាំយកក្រពើ22ក្បាលចូលទៅក្នុងតំបន់អភិរក្សសៀមប៉ាងពិធីលែងក្រពើភ្នំចូលក្នុងតំបន់អភិរក្សនេះត្រូវបានរៀបចំជាមួយមន្ទីរបរិស្ថានខេត្តរដ្ឋបាលព្រៃឈើអាជ្ញាធរមូលដ្ឋានសហគមន៍ព្រះសង្ឃលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សព្រឹត្តិការណ៍នេះក៏បានលើកកម្ពស់ការយល់ដឹងអំពីតួនាទីរបស់ក្រពើភ្នំនៅក្នុងប្រព័ន្ធអេកូឡូស៊ីនិងសារៈសំខាន់នៃការអភិរក្សជីវៈចម្រុះផងដែរក្រពើទាំងអស់ត្រូវបានធ្វើតេស្តសែនជាមុនដើម្បីធ្វើឲ្យប្រកាសថាវាជាពូជក្រពើភ្នំសុទ្ធខុសពីប្រភេទក្រពើផ្សេងៗពូជក្រពើភ្នំសុទ្ធមិនត្រូវបានគេរកឃើញថាមានភាពកាចសាហាវដាក់មនុស្សទេចូលរួមជាមួយយើងដើម្បីការពារនិងស្ដារប្រភេទសត្វចិត្តផុតពូជដូចជាក្រពើភ្នំនេះទាំងអស់គ្នារាល់សកម្មភាពរបស់អ្នកគឺមានតម្លៃសម្រាប់ការអភិរក្សសត្វព្រៃម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក